នៅក្នុងភាគមុនយើងបានឃើញកីឡាករល្បឿនដូចខ្យល់ដូចជាសាឡានិងអ៊ីម៉ាប៉េតែថ្ងៃនេះយើងនៅជួលទៅកាន់កម្រិតថ្មីការរត់ដែលលឿនដល់ថ្នាក់លឿនដូចជាមនុស្សយន្តនេះជាកីឡាករលេខ6ទៅលេខ4ដែលល្បឿនលឿនបំផុតនៅលើពិភពលោកលេខ6 Ashraf Hakimi លេងឲ្យក្លឹប PSG និងលេងឲ្យជម្រើសជាតិម៉ារ៉ុកការរត់របស់ Hakimi គឺដូចរ៉ុកកែតពីដើមគោលខ្លួនឯងទៅចុងគោលដៃគូម្ខាងទៀតគាត់ត្រូវបានវាស់ល្បឿនដល់ 36.5 គីឡូម៉ែត្រក្នុង1ម៉ោងនៅ World Cup 2022មិនត្រឹមតែរត់លឿនទេតែ Hakimi មានការបណ្ដាបាល់ល្អបំផុតនៅល្បឿនខ្ពស់ពេលគាត់រត់ឡើងទៅជ្រុងគឺជាពេលដែលខ្សែការពារខាងស្ដាំត្រូវត្រៀមចាញ់ល្បឿនគាត់ Ligue 5 Vinicius Junior លេងឲ្យក្លឹប Real Madrid និងលេងឲ្យជម្រើសជាតិប្រេស៊ីលពេល Vinicius ចាប់បាល់គេមិនត្រឹមតែបាញ់បាល់ទេតែបាញ់ខ្យល់ផងដែរល្បឿនរបស់គាត់37គីឡូម៉ែត្រក្នុង1ម៉ោងនៅ Champions League Final ពេលគាត់ទាត់បាល់ជ្រុងបញ្ចូលទីវាហាក់ដូចជាបាល់ហោះដោយខ្យល់ខ្សែរ៉ាឌីងការពារទាំងអស់គ្រាន់តែឈរមើលព្រោះមិនអាចចាប់គាត់បានទេគាត់គឺជាមនុស្សដែល Real Madrid សរសើរថា Speed Book Skill ស្មើនឹង Vinicius Junior លេខ5 Erling Haaland លេងឲ្យក្លឹប Manchester City និងលេងឲ្យជម្រើសជាតិ Norway កម្លាំងនិងល្បឿនរបស់ Haaland គឺដូចយន្តហោះបាញ់គ្រាប់បែកទោះគាត់មានរាងធំតែគាត់អាចរត់ដល់38គីឡូម៉ែត្រក្នុង1ម៉ោងពេលបាល់ឆ្លងមកគាត់អោនបាល់ដល់ទីតាំងម្ខាងទៀតក្នុងពេលតែប៉ុន្មានវិនាទីគាត់មិនត្រឹមតែជាមនុស្សសុទ្ធបានលឿនទេតែជាមនុស្សដែលមានល្បឿនលឿនដល់កម្រិតគួរឲ្យភ្ញាក់ផ្អើលល្បឿន Ashraf Hakimi បច្ចេកទេស Vinicius Junior និងកម្លាំង Haaland បើបញ្ចូលគ្នានោះគឺជាការរត់ដែលបំបែកច្បាប់រូបវិទ្យាតែបងប្អូនកុំភ្លេចណានៅភាគក្រោយយើងនឹងឃើញកីឡាករលេខ3ទៅលេខ1ពួកគេមិនមែនត្រឹមតែរត់លឿនទេតែជាមនុស្សដែលលើសពីមនុស្សធម្មតា